សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីចង់បង្ហាញប្រាប់បងប្អូនអរគ្នាអញ្ចឹងដោយសារតែមានការត្អូញត្អែរពីបងប្អូនយើងច្រើនថាទៅបូមទឹកហ្នឹងតើតើនឹងទៅបូមទឹកលើកោកហ្នឹងគឺពិបាកប្រើប្រាស់មុនដំបូងគឺខ្ញុំចង់បង្ហាញប្រាប់បងប្អូនពីសមត្ថភាព motor ដែលយើងគួរជ្រើសរើសប្រើអញ្ចឹងយើងមកស្គាល់ពីសមត្ថភាពរបស់វាសិនថា motor មួយសេះហើយនិងមួយសេះកន្លះដែលបងប្អូនយើងនិយមតែប្រើហ្នឹងគឺវាបូមបានជម្រៅប៉ុន្មានម៉ែត្រអញ្ចឹងមុនដំបូងគឺខ្ញុំបង្ហាញប្រាប់បងប្អូននៅ motor ដែលមានកម្លាំងត្រឹមតែមួយសេះសិនអញ្ចឹងសម្រាប់ motor ដែលមានកម្លាំងមួយសេះអញ្ចឹងសម្រាប់ motor មួយសេះនេះតាមបទពិសោធន៍របស់ខ្ញុំវាមានកម្លាំងបូមត្រឹមតែ5ម៉ែត្រឬក៏6ម៉ែត្រប៉ុណ្ណោះក្នុងទយោដែលយើងប្រើប្រហែល50មីលីម៉ែត្រឬក៏45មីលីម៉ែត្រ50មីលីម៉ែត្រឬក៏45មីលីម៉ែត្រអញ្ចឹងយើងមើលទៅលើសមត្ថភាពបូមរបស់ motor មួយសេះកន្លះវិញម្ដងអញ្ចឹង motor មួយសេះកន្លះសមត្ថភាពបូមរបស់វាគឺមានជម្រៅ7ម៉ែត្រទៅ8ម៉ែត្រក្នុងទំហំទយោ50មីលីម៉ែត្រឬម៉ែត្រដូចគ្នាអញ្ចឹងបើសិនជាយើងអត់យល់ពីបញ្ហាពីកម្លាំងនិងសមត្ថភាពរបស់វាទេយើងទិញមកអាចនឹងយកទៅបូមទៅអាចនឹងជួបផលវិបាកអញ្ចឹងយើងស្មានទៅលើមុនយើងទិញប្រើយើងមើលទៅលើទឹកដងរបស់យើងតើបើសិនជាទឹកដងរបស់យើងវាមានជម្រៅក្នុងខែដែលទឹកស្រកក្នុងខែទឹកស្រកវាមានជម្រៅប្រហែល6ម៉ែត្រឬក៏6ម៉ែត្រជាងតិចយើងអាចប្រើម៉ូទ័រមួយសេះបានអញ្ចឹងសម្រាប់ដងរបស់យើងនៅពេលដែលរាក់នៅពេលទឹកស្រកវាអាចមានជម្រៅ8ម៉ែត្រឬក៏8ម៉ែត្រជាងអាហ្នឹងយើងត្រូវទិញប្រើម៉ូទ័រដែលមានកម្លាំងមួយសេះកន្លះបើសិនជាទឹកមានជម្រៅ7ម៉ែត្រឬក៏8ម៉ែត្រយើងអត់អាចបូមមកទេយើងអត់អាចយកម៉ូទ័រមួយសេះទៅបូមវាអត់អាចបូមមកទេក្នុងជម្រៅ7ម៉ែត្រឬក៏8ម៉ែត្រអញ្ចឹងក្នុង7ម៉ែត្រឬក៏8ម៉ែត្រនៃជម្រៅទឹកយើងត្រូវប្រើម៉ូទ័រដែលមានកម្លាំងមួយសេះកន្លះអញ្ចឹងម៉ូទ័រមួយសេះកន្លះសមត្ថភាពបូមរបស់វាអាចបូមបាន7ម៉ែត្រទៅ8ម៉ែត្រមកក្នុងទយោដែលមានទំហំ45មីលីម៉ែត្រឬក៏50មីលីម៉ែត្រនេះគឺជាផ្លិតម៉ូទ័រមួយសេះកន្លះនេះគឺជាផ្លិតម៉ូទ័រមួយសេះអញ្ចឹងវាមានទំហំធំអញ្ចឹងវាមានទំហំខុសគ្នាអញ្ចឹងសម្រាប់ម៉ូទ័រដែលមានកម្លាំងមួយសេះកន្លះវាអាចបូមបានតែ7ម៉ែត្រឬក៏8ម៉ែត្រអញ្ចឹងបើសិនជាដងទឹករបស់យើងមានជម្រៅដល់9ម៉ែត្រ10ម៉ែត្រឬក៏11ម៉ែត្រអញ្ចឹងម៉ូទ័រដែលមួយសេះកន្លះដែលគេដាក់លក់ហ្នឹងអស់ទំហំធំសេះកន្លះគឺម៉ូទ័រប្រភេទសនេះប្រភេទសបែបនេះអញ្ចឹងធំបំផុតត្រឹមមួយសេះកន្លះដែលគេលក់អញ្ចឹងនៅក្នុងជម្រៅទឹកអញ្ចឹងនៅក្នុងជម្រៅទឹក10ម៉ែត្រឬក៏11ម៉ែត្រតើយើងត្រូវធ្វើយ៉ាងម៉េចទៅអាចបូមទឹកនឹងមកបានអញ្ចឹងដំណោះស្រាយរបស់វាបើសិនជាដងទឹករបស់យើងជ្រៅដល់ទៅ9ម៉ែត្រឬក៏10ម៉ែត្របើសិនជាយើងចង់ឲ្យវាបូមមកអញ្ចឹងយើងត្រូវបន្ថយនៅទយោដែលយើងតម្លាក់ចោលក្នុងដងហ្នឹងយើងបន្ថយឲ្យនៅត្រឹមតែ35មីលីម៉ែត្រឬក៏40មីលីម៉ែត្រអញ្ចឹងយើងបន្ថយឲ្យនៅត្រឹមតែ35មីលីម៉ែត្រឬក៏40មីលីម៉ែត្រអញ្ចឹងវាអាចបូមមកសម្រាប់ម៉ូទ័រមួយសេះកន្លះអាចបូមមកបានទឹកជម្រៅ11ម៉ែត្រឬក៏12ម៉ែត្រអញ្ចឹងបើសិនអញ្ចឹងម៉ូទ័រមួយសេះនេះក៏ដូចគ្នាបើសិនជាចង់ឲ្យវាបូមជម្រៅ9ម៉ែត្រឬក៏8ម៉ែត្រព្រោះសមត្ថភាពរបស់វាអាចបូមបានត្រឹមតែ5-6ម៉ែត្រទេបើសិនជាយើងចង់ឲ្យវាបូមខ្លាំងយើងត្រូវបន្ថយទំហំនៃទយោដែលយើងតម្លាក់ចោលក្នុងដងហ្នឹងឲ្យនៅត្រឹមតែ30មីលីម៉ែត្រឬក៏40មីលីម៉ែត្របានហើយចំពោះក្បាលទយោដែលជះទឹកចាញ់ហ្នឹងអាហ្នឹងយើងក៏ត្រូវបន្ថយដែរបើសិនជាយើងអត់បន្ថយទេយើងដាក់ក្នុងធំអញ្ចឹងទឹកវាអាចនឹងមកខ្សោយវាមកអត់សូវខ្លាំងទេអញ្ចឹងបើសិនជាក្បាលទយោដែលយើងតម្លាក់ក្នុងដងនេះយើងបន្ថយឲ្យនៅតូចយើងអាចបន្ថយប្រហែលមីលីម៉ែត្រអញ្ចឹងយើងត្រូវបន្ថយឲ្យកន្លែងទឹកជះចាញ់នេះដែរបើមិនអញ្ចឹងទេទឹកជះចាញ់ខ្លាំងហើយទយោដែលបូមមកហ្នឹងវាតិចអញ្ចឹងវាធ្វើឲ្យខ្សោយទឹកចាញ់មកស្អីខ្លាំងអញ្ចឹងយើងត្រូវបន្ថយកន្លែងនេះដើម្បីឲ្យវាខ្លាំងដូចដើមអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងសិនបើសិនបងប្អូនមានចម្ងល់អីបងប្អូនអាច comment នៅលើ channel របស់ខ្ញុំសួរពីបញ្ហាបានបើសិនជាបងប្អូនគិតថាមានប្រយោជន៍បងប្អូនជួយ subscribe ដើម្បីតាមដាននៅវីដេអូក្រោយៗជាច្រើនទៀតអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូន